ប់នឹងជាទីមេត្រីដោយឡែកចំនួនអ្នកស្លាប់ដោយសារតែការបង្អត់អាហារនៅកេនយ៉ាបានកើនឡើងរហូតដល់73នាក់ប្រភពព័ត៌មានពីប៉ូលីសបានប្រាប់ AFP ថាចំនួនអ្នកស្លាប់នៅក្នុងករណីដែលពាក់ព័ន្ធនឹងការគោរពនៅសាសនាកេនយ៉ាដែលអនុវត្តនៅការអត់អាហារបានកើនឡើងរហូតដល់73នាក់កាលពីថ្ងៃច័ន្ទនោះប្រភពព័ត៌មានបានប្រាប់ AFP ថាគណៈពេទ្យអ្នកស៊ើបអង្កេតបានរកឃើញសាកសពបន្ថែមទៀតពីភ្នូដុតធំនៅក្នុងព្រៃមួយនៅភូមិខាងកាត់របស់ប្រទេសមន្ត្រីប៉ូលីសម្នាក់ដែលចូលរួមនៅក្នុងការស៊ើបអង្កេតបានប្រាប់ AFP ថាមានសាកសពចំនួន73នាក់ដែលបានយកចេញពីព្រៃនៅល្ងាចនេះហើយសមយុទ្ធនឹងបន្តនៅថ្ងៃស្អែក